และเพลียงស្ទើរពេញមួយថ្ងៃក្នុងខេត្តបៃលិនជន់លិចផ្លូវនិងផ្ទះជាច្រើនខ្នងអាជ្ញាធរកំពុងតែជំលះប្រជាពលរដ្ឋរកទីទួលសុវត្ថិភាពភ្លៀងបន្តធ្លាក់ឥតដាច់ទៅពេញមួយថ្ងៃនៅក្នុងភូមិសាស្ត្រខេត្តបៃលិនប៉ះពាល់ជន់លិចកំណាត់ផ្លូវតូចធំជាច្រើនកំណាត់លំនៅឋានរបស់ប្រជាពលរដ្ឋជាច្រើនខ្នងអាជ្ញាធរមានសមត្ថកិច្ចកំពុងតែបំពេញញឹកសង្គ្រោះអ្នកភូមិទៅរកទីទួលមានសុវត្ថិភាពព័ត៌មានបឋមពីមន្ត្រីសាលាស្រុកបានឲ្យដឹងថាភ្លៀងបន្តធ្លាក់យ៉ាងជោគចំឥតដាច់ស្ទើរពេញមួយថ្ងៃនៅថ្ងៃទី18ខែតុលាឆ្នាំ2024នេះបានបង្កឲ្យផលប៉ះពាល់លំនៅឋានបងប្អូនប្រជាពលរដ្ឋប្រមាណជា100ខ្នងព្រមទាំងគ្របដណ្ដប់លើហេដ្ឋារចនាសម្ព័ន្ធជាច្រើនកំណាត់នៅក្នុងភូមិសាស្ត្រមួយចំនួននិងធ្ងន់ធ្ងរនៅចំណុចច្រកទ្វារព្រំដែនអន្តរជាតិព្រំក្នុងឃុំស្ទឹងកាច់ប្រភពខាងលើបានបន្ថែមថាស្ថានភាពភ្លៀងធ្លាក់ខ្លាំងមានរយៈពេលយូរបែបនេះកន្លងមកប្រជាពលរដ្ឋកម្រជួបប្រទះណាស់អាកាសធាតុប្រែប្រួលបង្កឲ្យមានភ្លៀងធ្លាក់យ៉ាងច្រើនដូចនេះនៅក្នុងប្រទេសថៃជាតំបន់ព្រំដែនប្រឈមគ្នានឹងរងផលប៉ះពាល់ដោយសារទឹកភ្លៀងជន់លិចខ្លាំងដូចគ្នាថែមទាំងបង្កឲ្យទឹកចំនួនទឹកភ្លៀងហូរបុកមកខាងដីកម្ពុជាយើងមួយភាគផងដែរដោយសារស្ថានភាពដែលយើងមានសភាពទាបជាងគេនៅចំពោះមុខអាជ្ញាធរខេត្តរួមជាមួយនឹងកម្លាំងគណៈបញ្ជាការកងឯកភាពពាក់ព័ន្ធស្រុកនិងខេត្តបៃលិនជាច្រើនអ្នកកំពុងដុតដៃដុតជើងក្នុងការជួយអន្តរាគមន៍សង្គ្រោះជំនះប្រជាពលរដ្ឋជាពិសេសក្មេងតូចចាស់ជរាសត្វចិញ្ចឹមផ្សេងៗនិងទ្រព្យសម្បត្តិសំខាន់ទៅរកទីទួលមានសុវត្ថិភាពជាបន្តបន្ទាប់តែនៅមិនដឹងច្បាស់ពីក្រុមគ្រួសារជាក់លាក់នៅឡើយទេ